តាមសារនគជនជីតិមេត្រីបើតាមចារកម្មអង់គ្លេសបានឲ្យដឹងថាការវាប្រហាត់ដោយយន្តហត់ត្រូនទៅលើប្រលៀនយន្តហោះមួយនៅក្នុងទឹកដីរុស្ស៊ីកាលពីចុងសប្តាហ៍កន្លងទៅដែលទីក្រុងមូស្គូចោទថាគឺជាស្នាដៃរបស់អ៊ុយក្រែនទំនង់ជាបាំបំផ្លាញនៅយន្តហោះទម្លាក់ក្របបៃកមួយគ្រឿងរបស់រុស្ស៊ីនេះបើតាមការចេញផ្សាយនៃទីភ្នាក់ងារសាព័ត៌មានរ៉យទ័រនៅថ្ងៃពុទ្ធទី23ខែសីហាឆ្នាំ2023 ភ្នាក់ងារសេពការសម្ងាត់អង់គ្លេសបានអាយដឹងនៅថ្ងៃអង្គារសប្តាហ៍នេះថាការវាយប្រហារដោយយន្តហោះត្រូនការ២ជុំសប្តាហ៍កន្លងទៅលើប្រលៀនយន្តហោះមួយក្នុងទឹកដីរុស្ស៊ីដែលទីក្រុងមូស្គូចោតថាជាស្នាដៃរបស់អ៊ុយក្រែនតំណងជាបានបំផ្លាញយន្តហោះទម្លាក់គ្រាប់បែក T-22 មួយគ្រឿងនេះបាទតាមការជិងផ្សាយដូចទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃពុធទី23ខែសីហាឆ្នាំ2023អ៊ុយក្រែន ជាធម្មតាមិនដែលធ្វើអត្ថាធិប្បាយថាតើនៅណាជាអ្នកនៅពីក្រោយការវាយប្រហារលើទឹកដីរុស្ស៊ីនោះទេប៉ុន្តែការពីថ្ងៃច័ន្ទដើមសប្ដាហ៍កន្លងទៅនេះទីភ្នាក់ងារស៊ើបការសម្ងាត់អ៊ុយក្រែនដែលហៅកាត់ថា GUO បាននិយាយថាខ្លួនទទួលបន្ទុកលើការវាយប្រហារប្រលានយន្តហោះយោធារុស្ស៊ីដែលមានឈ្មោះថាសៃកូកាថាត់នៅតំបន់កាលូកា បាយតាម GUR រុស្ស៊ីបានប្រើប្រាស់យន្តហោះទម្លាក់គ្រាប់បែក TU-22 ដើម្បីទម្លាក់គ្រាប់បែកលើគោលដៅនេះនៅក្នុងតូទាំងប្រតិអ៊ុយក្រែនដោយប្រើអាវុធនិងគ្រាប់បែកទូទៅធម្មតា គោលបំណងផ្ងដែរថាយន្តហោះទម្លាក់ក្របបៃ TU22 មានសមត្ថភាពអវយវរហារទាំងការទម្លាក់ក្របបៃ Nucleare និងក្របបៃធម្មតាឲ្យប្រសិនបើការបំផ្លិចបំលែងខាងលើគឺជាការពិតមែននោះវានឹងមានន័យថាយន្តហោះទម្លាក់ក្របបៃទាំងនេះងាយរងគ្រោះនឹងការវាយប្រហារដោយយន្តហោះត្រូន